បាទខ្ញុំបាទសូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនបាទថ្ងៃនេះគឺខ្ញុំស្ថិតនៅវត្តភ្នំពុកម៉ែបងប្អូនបាទនៅកន្លែងនេះគឺវត្តភ្នំបាទបណ្ដុំ8នៅចិត្ត8អគុណភៈបុផាបាទហើយដោយសារថ្ងៃនេះគឺខ្ញុំទទួលបានថវិកាឧបត្ថម្ភដល់ថ្លាថ្លៃរបស់អ្នកម្ដាយបាទអ្នកម្ដាយរបស់លោកពូសាមសឹងបាទដែលគាត់រស់នៅសហរដ្ឋអាមេរិកបាទដែលគាត់មានចិត្តសន្តោសហើយក៏ដូចជាគាត់មានសេចក្តីល្អក្នុងការចែករំលែកបាទគាត់បានឧបត្ថម្ភថវិកាមួយចំនួនដើម្បីឲ្យខ្ញុំបាននឹងបងតាក់យកឧបត្ថម្ភជូនទៅដល់មន្ទីរពេទ្យគុណធៈបុផាបាទហើយពុកម៉ែបងប្អូនក៏បានជ្រាបមកហើយថាមន្ទីរពេទ្យគុណធៈបុផាគឺជាមន្ទីរពេទ្យមួយដែលជួយសង្គ្រោះកុមារកម្ពុជាបាទបានជាច្រើនបាទបានជាច្រើនផងដែរបាទហើយមន្ទីរពេទ្យគុណធៈបុផាគឺជាមន្ទីរពេទ្យដែលមិនគិតថ្លៃសេវាក្នុងការព្យាបាលអ្នកជំងឺនោះទេបាទហើយឥឡូវនេះគឺខ្ញុំស្ថិតនៅតំបន់វត្តភ្នំពុកម៉ែបងប្អូនបាទហើយអញ្ចឹងឃើញថាឥឡូវនេះគឺខ្ញុំកំពុងតែរងចាំបងប្អូនតាក់គាត់ធ្វើដំណើរមកបាទដើម្បីជួបជុំគ្នាដើម្បីនាំយកថវិកាដើម្បីបាទនាំយកថវិកាជូនទៅដល់មន្ទីរពេទ្យបាទអញ្ចឹងឥឡូវនេះគឺទស្សនវិជ្ជាដែលខ្ញុំកំពុងតែអង្គុយរងចាំបងប្អូនតាក់បាទអញ្ចឹងពុកម៉ែបងប្អូនអញ្ចឹងនេះក៏ខ្ញុំថតពីទស្សនវិជ្ជាចែកជូនទៅពុកម៉ែបងប្អូនព្រោះបានទស្សនាសំខាន់លេងសិនបាទតោះមកខ្ញុំពីអ្នកបងតាក់នឹងធ្វើដំណើរចូលទៅក្នុងទីពេទ្យដើម្បីនាំយកថវិការបស់អ្នកម្ដាយរបស់លោកពូសាមសឹងបាទដើម្បីជួយទៅដល់ទីពេទ្យបាទបាទចំណែកនៅខាងនោះវត្តភ្នំពុកម៉ែបងប្អូននៅនោះគឺថាវត្តភ្នំបាទនៅនោះវត្តភ្នំបាទចំណែកនៅខាងនេះវិញគឺមន្ទីរពេទ្យគុណធៈបុផាបាទបាទនៅខាងនេះមន្ទីរពេទ្យគុណធៈបុផាបាទនោះហើយឥឡូវនេះខ្ញុំកំពុងតែអង្គុយចាំបងប្អូនតាក់នៅសួនច្បារបាទនៅសួនច្បារនៅមុខមន្ទីរពេទ្យនិងនៅចិត្តរងមុងមូលវត្តភ្នំតែម្ដងបាទហើយខ្ញុំចេញដំណើរពីផ្ទះមកគឺខ្ញុំមកដល់មុនហើយខ្ញុំរងចាំបងប្អូនតាក់បាទតែគាត់ធ្វើដំណើរមកតាមក្រោយព្រោះផ្ទះបងតាក់គាត់នៅខាងពោចតុងបាទចំណែកផ្ទះខ្ញុំគឺនៅខាងតាខ្មៅនេះបាទបាទហ្នឹងហ่ะពុកម៉ែបងប្អូនឥឡូវនេះបន្ទាប់ពីខ្ញុំរងចាំបងតាក់មិញនៅវងមូលវត្តភ្នំបាទហើយឃើញថាឥឡូវបានមកជួបគ្នាជួបបាទឥឡូវនេះគឺពួកខ្ញុំជួបគ្នាហើយនឹងនាំយកថាវិការរបស់សពរដ្ឋជនយើងដើម្បីយកទៅជូនដល់មន្ទីរពេទ្យគុណភៈបុផាបាទគុណភៈបុផាបាទដោយថវិកាឧបត្ថម្ភនោះគឺបានមកពីលោកអ៊ំស្រីលន់សែលន់សែបាទត្រូវជាម្ដាយរបស់លោកពូសោមសឹងបាទត្រូវជាម្ដាយរបស់លោកពូសោមសឹងបាទតែគាត់រស់នៅសហរដ្ឋអាមេរិកចឹងបាទបាទបាទគាត់បានឧបត្ថម្ភថវិកាចំនួន200ដុល្លារតាមរយៈបងតាក់បាទបាទដើម្បីយកទៅចែកជូនទៅដល់ជួយទៅដល់មន្ទីរពេទ្យគុណភៈបុផាហើយពុកម៉ែក៏បានជ្រាបមកហើយថាមន្ទីរពេទ្យគុណធបុផាគឺជាមន្ទីរពេទ្យមួយដែលជួយសង្គ្រោះកុមារកម្ពុជាបាទបាទអញ្ចឹងពួកខ្ញុំត្រូវចូលទៅក្នុងមន្ទីរពេទ្យដើម្បីយកថវិកាជូនទៅដល់មន្ទីរពេទ្យអញ្ចឹងពុកម៉ែបងប្អូនក៏សូមអញ្ជើញទស្សនាបន្តទៀតពីដំណើរពួកខ្ញុំទៅចូលទៅកាន់មន្ទីរពេទ្យបាទសូមអញ្ជើញបាទអញ្ជើញបងប្អូនឥឡូវនេះគឺខ្ញុំមកដល់មន្ទីរពេទ្យគុណធបុផាហើយឥឡូវនេះគឺខ្ញុំបានជួបបងតាហើយបាទហើយខាងនោះ
បាទបងអូនតានៅខាងនោះអញ្ចឹងខ្ញុំធ្វើដំណើរដើម្បីនាំថវិកាយកទៅជូនទៅដល់អំទីពេទ្យបាទអញ្ចឹងសូមអញ្ជើញពុកម៉ាបងអូនទស្សនាបន្តទៀតបាទបាទនេះក៏បងប្រុសគាត់ខាងអំទីពេទ្យគាត់នាំផ្លូវយើងទៅបាទបែដូនខោបាទបាទបាទឥឡូវនេះគាត់នាំផ្លូវយើងទៅបាទនាំផ្លូវខ្ញុំទៅដើម្បីទៅយកថវិកាទៅជូនមន្ទីរពេទ្យបាទបរិវេណនៅទីពេទ្យគុណធបុផាបាទហើយខាងនេះគឺជាកន្លែងបន្ទប់របស់លោកគ្រូពេទ្យបាទបាទខ្ញុំបាទសូមគោរពនឹងជម្រាបសួរទៅកាន់ពុកម៉ែបងប្អូនអ៊ំពូមីលោកតាលោកយាយបាទបាទខ្ញុំបាទតាក៏សូមជម្រាបសួរទៅដល់ពុកម៉ែបងប្អូនលោកតាលោកយាយទាំងអស់ទាំងក្នុងទីក្រៅប្រទេសផងដែរបាទបាទខ្ញុំបាទថ្ងៃនេះគឺបានធ្វើដំណើរមកដល់មន្ទីរពេទ្យគុណធបុផាបាទបាទដែលមានទីតាំងនៅជិតវត្តភ្នំបាទបាទដោយក្នុងនោះគឺថ្ងៃនេះខ្ញុំបានពំនាំនៅថវិការបស់សពរជនយើងដែលគាត់មានសេចក្តីល្អក្នុងការចែករំលែកបាទបាទដើម្បីយកមកជូនមន្ទីរពេទ្យគុណធបុផាបាទគឺជាពិសេសរបស់លោកយាយលន់សែបាទលោកយាយលន់សែបាទដែលគាត់ជាម្ដាយរបស់លោកពូសំសិនទៅជាម្ដាយរបស់លោកពូសំសិនបាទបាទឥឡូវនេះគឺពួកខ្ញុំស្ថិតនៅក្នុងមន្ទីរពេទ្យនៅជុំខេត្តបុរាហើយឥឡូវនេះក៏បានជួបនឹងលោកអ៊ំដែលជាប្រធាននៃមន្ទីរពេទ្យបាទអញ្ចឹងខ្ញុំសូមជាមន្ទីរពេទ្យដែលខ្ញុំជាប្រធានរដ្ឋបាលមន្ទីរពេទ្យគុណខេត្តបុរាបាទប្រធានរដ្ឋបាលនៃមន្ទីរពេទ្យគុណខេត្តបុរាបាទឥឡូវនេះខ្ញុំបានមកជួបលោកអ៊ំផ្ទាល់ហើយសូមជម្រាបសួរលោកអ៊ំបាទសូមអរគុណបាទចឹងលោកអ៊ំថ្ងៃនេះគឺពួកក្មួយមកនេះគឺដើម្បីពំនាំថវិការបស់សពរជនយើងដើម្បីយកជូនមន្ទីរពេទ្យបាទបាទហើយគាត់មានចិត្តចង់ធ្វើបុណ្យធ្វើទានចឹងណាលោកអ៊ំបាទចឹងលោកអ៊ំអាចជម្រាបឈ្មោះជូនទៅពួកម៉ែបងប្អូនដើម្បីឲ្យគាត់បានដឹងថាលោកអ៊ំមានឈ្មោះអ្វីដែរលោកអ៊ំបាទជម្រាបសួរសម្រាប់អស់លោកស្រីនិងលោកទាំងពីរដែលបានចូលមកដល់ការិយាល័យខ្ញុំក្នុងនាមជាអ្នកទទួលពំនាំនៅថវិការបស់សពរជនហើយក៏ថ្មីម្ដងទៀតក៏ខ្ញុំសូមថ្លែងអំណរគុណសម្រាប់លោកអ៊ំអ៊ំប្រុសអ៊ំស្រីដែលមានទឹកចិត្តសប្បុរសធម៌ក្នុងការជួយជាថវិកាទូបីតិចក្តីច្រើនក្តីជាការចែករំលែកពីមាត់ពីកក្នុងនាមមនុស្សធម៌ក្នុងការជួយជ្រោមជ្រែងក៏ដូចជាការជួយអាយុជីវិតកុមារដែលទទួលសេវាព្យាបាលនិងថែទាំនៃមន្ទីរពេទ្យគុណធបុផាជាការពិតហើយមន្ទីរពេទ្យគុណធបុផាដំណើរការមក30ឆ្នាំនេះហើយអស់លោកលោកស្រីគួរជ្រាបផងដែរថាមន្ទីរពេទ្យគុណធបុផាធ្វើការព្យាបាលកុមារដោយឥតគិតថ្លៃទាំងសេវាថែទាំសេវាព្យាបាលនិងអ្វីៗទាំងអស់ដោយមិនគិតប្រាក់ពីគាត់មួយសេនឡើយទាំងនេះគឺជាស្នាដៃក៏ជាទឹកចិត្តដល់សប្បុរសធម៌របស់លោកវិជ្ជបណ្ឌិតវេអារីឈ្នើដែលគាត់ទទួលមរណភាពបាត់ទៅហើយក៏ដោយក៏ប៉ុន្តែក៏នៅតែមានមូលនិធិស្វីសដែលជាអ្នកគ្រប់គ្រងទ្រទ្រង់ជារៀងរហូតមកហើយក្នុងពេលថ្មីថ្មី4ឆ្នាំកន្លងផុតទៅនេះហើយសម្ដេចយុរដ្ឋត្រីក៏លោកមានសមត្ថចិត្តជួយ
ជ្រោមជ្រែងបង្កើតឲ្យមានមូលធិគុណធបុផាកម្ពុជាមួយទៀតដែលក្នុងគោលបំណងធ្វើយ៉ាងណាឲ្យខ្មែរជួយខ្មែរនេះជាទឹកចិត្តដ៏ថ្លៃថ្លារបស់សម្ដេចនាយករដ្ឋមន្ត្រីដែលលោកមានសមត្ថចិត្តឆ្លាតវាងវៃមើលឃើញអំពីការទុកលំបាកនៃការប្រឹងប្រែងរកថវិការបស់លោកដុកទ័រវារីឈ្នើរហូតមកដល់ពេលនេះមូលធិកម្ពុជាខំប្រឹងឈ្មោះឈ្មោះក្រោមការដឹកនាំដ៏មានគតិបណ្ឌិតរបស់សម្ដេចនាយករដ្ឋមន្ត្រីលោកខំប្រឹងប្រែងទាំងទឹកចិត្តទាំងស្មារតីទាំងថវិការផងដែរដោយសារសម្ដេចលោកជាស្ថាបនិកនៃមូលនិធិគុណធម៌កម្ពុជាជារៀងរហូតមកនេះមន្ទីរពេទ្យដំណើរការបានពឹងផ្អែកទៅលើជំនួយទាំងស្រុងដោយគ្មានបុគ្គលណាមួយធានាថានិរន្តរភាពរបស់មន្ទីរពេទ្យអាចដំណើរការបានប៉ុន្មានឆ្នាំតទៅមុខទៀតក៏អត់ដែរដូច្នេះហើយមានតែជំនួយដែលអស់លោកលោកស្រីព្រមទាំងការខំប្រឹងប្រែងតាមរយៈរាជរដ្ឋាភិបាលស្វីសតាមរយៈមូលនិធិស្វីសក៏ដូចជារាជរដ្ឋាភិបាលកម្ពុជានិងសម្ដេចយុរ៉ាមត្រីព្រមទាំងមន្ត្រីរាជការឬក៏ប្រជាជនទូទាំងប្រទេសចូលរួមចំណែកគ្នាម្នាក់បន្តិចម្នាក់បន្តិចធ្វើយ៉ាងណាដើម្បីឲ្យដំណើរការមន្ទីរពេទ្យអាចបន្តនិរន្តរភាពយូរអង្វែងតទៅទៀតក៏ដូចជាប្រសាសន៍របស់សម្ដេចយុរ៉ាមត្រីលោកមានប្រសាសន៍ថាធ្វើយ៉ាងណាក៏ដោយឲ្យមន្ទីរពេទ្យគុណធម៌ឧបាខ្លាយទៅជាមន្ទីរពេទ្យរដ្ឋគំរូនៃព្រះរាជាណាចក្រកម្ពុជាបាទអញ្ចឹងខ្ញុំបាទក៏សូមពំលំនៃថវិកាមួយចំនួនដែលជារបស់លោកយាយលន់សែលន់សែដែលជាម្ដាយរបស់លោកពូសាមសឹងបាទគាត់បានគាត់រស់នៅសហរដ្ឋអាមេរិកលោកពូបាទហើយគាត់បានចូលរួមថវិកាចំនួន200ដុល្លារបាទសម្រាប់មន្ទីរពេទ្យគុណធម៌បុផាលោកបាទអញ្ចឹងលោកពូសូមទទួលបាទបាទអរគុណណាស់នេះជាទឹកចិត្តដ៏ថ្លៃថ្លារបស់លោកយាយព្រមទាំងលោកអ៊ំលោកពូមីងទាំងអស់ទោះបីជាស្ថិតនៅក្រៅស្រុកក្តីក្នុងស្រុកក្តីយើងមិនថាថវិកាប្រភពមកពីណាទេក្នុងនាមជាសប្បុរសជនយើងទទួលយកទាំងអស់បាទនេះហើយគឺជាទឹកចិត្តដ៏ថ្លៃថ្លាជាថ្មីម្ដងទៀតខ្ញុំសូមថ្លែងអំណរគុណសប្បុរសជនទាំងអស់ដែលបានផ្ដល់ជាថវិកាចំនួន200ដុល្លារថ្ងៃនេះខ្ញុំបានទទួលនៅទីនេះឃើញជាក់ស្ដែងទាំងអស់គ្នាហើយអញ្ចឹងក៏សូមជូននៅពុទ្ធពលទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកុំបីឃ្លៀងឃ្លាតឡើយដល់លោកអ៊ំប្រុសអ៊ំស្រីហើយក៏សូមឲ្យមានសុខភាពល្អព្រះជន្មយឺនយូរបាទសូមអរគុណបាទក្នុងនោះខ្ញុំបាទក៏សូមគោរពនឹងថ្លែងអំណរគុណទៅកាន់លោកយាយដែលជាម្ចាស់នៃថវិកាដ៏ថ្លៃថ្លៃនេះគឺលោកយាយលួនសែលួនសែបាទគាត់ដែលជាមេត្តារបស់លោកពូសាមសឹងបាទដែលគាត់មានចិត្តសប្បុរសក្នុងការចែករំលែកទៅមកដល់ពុកម៉ាកម្ពុជាបាទបាទខ្ញុំគោរពថ្លែងអរគុណបាទនឹងជូនមគ្គជូនផលទៅកាន់លោកយាយសូមអបសិទ្ធិពលជ័យសូមឲ្យលោកយាយមានសុខភាពល្អអាយុយឺនយូរបាទនឹងមានរោគទទួលទានមានបានបាទហើយជាពិសេសនោះជួបប្រទេសតែពុទ្ធពលទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈ8ឃ្លៀងឃ្លាតដល់បាទបាទខ្ញុំបាទតក៏សូមជូនពរមកបងប្អូនទាំងអស់ទាំងក្នុងទាំងក្រៅប្រទេសហើយថ្ងៃនេះដែរខ្ញុំជាមួយបងវត្តបានពំនាំថាការលោកយាយមកជូនទៅដល់គុណព្រះឧបាពួកខ្ញុំក៏បានសប្បាយចិត្តមែនទែនបានលោកយាយគាត់មានទឹកចិត្តព្រះខ្លាបាទជួយទៅដល់ពេលកុមារកម្ពុជាយើងនេះបាទហើយសូមជូនក្រុមគ្រួសាររបស់លោកយាយទាំងអស់ឲ្យមានសុខភាពល្អបាទទៅណាមកណាជួបតែមនុស្សល្អសុខភាពជានិរន្តរ៍បាទបាទអញ្ចឹងខ្ញុំបាទក៏សូមជម្រាបលាលោកពូបាទសូមអរគុណសូមអរគុណបាទ
នេះជាវិក័យប័ត្រដែលខ្ញុំប្រគល់ជូនត្រឡប់ទៅវិញសូមអោយថាយកថវិកាមកផ្ដល់ទីពេតឲ្យគឺអត់មានស្អីត្រឡប់ទៅវិញនឹងអ្នកទទួលលុយនេះយកទៅឯណានេះគឺសំខាន់ជាងគេគឺសម្ដែងការស្មោះត្រង់ទៅវិញទៅមកដើម្បីបង្ហាញអំពីភាពសុចរិតនៃការទទួលថវិកានិងការផ្ដល់ថវិកាសូមជឿទុកចិត្តលើអ្វីដែលពួកយើងកំពុងតែខំប្រឹងប្រែងទាំងអស់គ្នាគឺធ្វើយ៉ាងណាដើម្បីឲ្យនិរន្តរភាពរបស់មន្ទីរពេទ្យគុណធម៌បុរាណដំណើរការយូរអង្វែងតទៅមុខទៀតបាទសូមអរគុណសូមអរគុណដែលជួយពលលោកគ្រូសុខភាពអស់ផងបាទបាទសូមឲ្យបងប្អូនបាទបន្ទាប់ពីខ្ញុំបាទបាននាំថវិកាចូលទៅដល់ជូនទៅដល់មន្ទីរពេទ្យគុណធម៌បុរាណក៏បានរួចរាល់ទៅហើយដែរបាទហើយអញ្ចឹងឃើញថាលោកគ្រូពេទ្យក៏គាត់ទទួលរាក់ទាក់បាទបាទស្វាគមន៍ដោយយ៉ាងកក់ក្ដៅបាទហើយខ្ញុំក៏បានប្រគល់នៅថវិកាជូនទៅដល់លោកគ្រូបាទរួចរាល់ហើយដែរហើយលោកគ្រូក៏មិនតែប៉ុណ្ណោះគាត់បានចេញជាប័ណ្ណមួយបាទលិខិតមួយបាទប័ណ្ណមួយដើម្បីឲ្យជូនពួកខ្ញុំទៀតបាទអញ្ចឹងក៏សូមជូនអ្នកផលប្រកាន់លោកអ៊ំស្រីបាទដែលជាម្ចាស់នៃថវិកាប៉ុន្តែមុននឹងជូនពលលោកអ៊ំឥឡូវនេះខ្ញុំមកសួរសុខទុក្ខបងប្អូនតាក់លេងបន្តិចបាទបែកគ្នាមួយរយៈនេះគឺថាទៀងយូរដែរហើយបាទដោយសាររដូវបុណ្យជុំហើយបងប្អូនតាក់គាត់មានភារកិច្ចដើម្បីទៅសុខកំណើតដើម្បីធ្វើជាចង្ហាន់ផ្សេងៗទៅប្រគេនព្រះសង្ឃជាមួយនឹងក្រុមគ្រួសារពុកម្ដាយមែនទេបាទបងបាទហើយជាពិសេសហ្នឹងគឺឃើញថាពុកម៉ែបងប្អូនក៏បានទស្សនារួចមកហើយពីសកម្មភាពគ្រួសារគាត់នៅខាងតកែវឯនោះបាទគឺមានការវិចនំសមបាទបាទមានការទៅវត្តគឺមានការជូនថវិកាពុកម្ដាយបាទនឹងមានសកម្មភាពផ្សេងៗទៀតដែលនេះហើយជាប្រពៃណីទំនៀមទម្លាប់ខ្មែរយើងបាទបងបាទហើយឃើញថាបាយគ្នាមួយរយៈនេះបងឯងមិនដែរសុខសប្បាយជាទេឬក៏យ៉ាងណាដែរហើយជាពិសេសបាយពីពុកម៉ែបងប្អូនក្នុងការយើងនាំថវិកាជូនទៅដល់ចែកជួយទៅដល់អ្នកអត់អ្នកសត្វអ្នកសោយនេះបាទបាទហើយខ្ញុំបាទពុតៈក៏អរគុណទៅដល់អំពុមីងបងប្អូនទាំងអស់តែងតែគាំទ្រនៅពួកខ្ញុំបាទហើយតែងតែអាណិតនិងតែងតែស្រឡាញ់ដល់ពួកខ្ញុំទាំងពីរបាទហើយមួយរយៈនេះគឺរដូវបិណ្ឌភ្ជុំហើយភ្ជុំធំដែលត្រូវបងប្អូនពុកម៉ែបងប្អូនទាំងអស់ដែលគាត់ធ្វើការនៅកន្លែងផ្សេងផ្សេងតែងតែទៅជួបជុំបងប្អូននៅឯស្រុកបាទអញ្ចឹងហើយខ្ញុំក៏មានស្រុកគេបាទអញ្ចឹងហើយគឺខ្ញុំត្រូវទៅជួបឪពុកម្ដាយធ្វើចង្ហាន់ជូនគាត់ជូនលុយជូនកាក់គាត់បន្តិចបន្តួចដើម្បីគាត់ធ្វើអីផ្សេងផ្សេងតាមចិត្តបាទតាមរបស់គាត់បាទហើយឃើញថាហើយពេលដែលខ្ញុំត្រូវមកវិញត្រូវទាំងធ្វើកិច្ចការមួយចំនួនទៅដល់ចែកជូនទៅដល់អ៊ំពូមីងយាយតាបងប្អូនដែលតម្រូវឲ្យពួកខ្ញុំពីរអ្នកបងប្អូននេះនឹងធ្វើបុណ្យធ្វើទានតាមតំបន់ផ្សេងផ្សេងឬមួយក៏ទៅជួយទៅដល់អ្នកខ្សត់អ្នកខ្សោយបាទពួកខ្ញុំត្រូវបានវិលត្រឡប់មកវិញហើយបាទហើយបើសិនជាពួកខ្ញុំមានការយឺតយ៉ាវសូមខន្តីអភ័យទោសទៅដល់អ៊ំពូមីងទាំងអស់ដែលកំពុងតែរងចាំទន្ទឹងមើលបាទបាទអញ្ចឹងក៏សូមអធិស្ឋានទៅដល់អ៊ំពូមីងទាំងអស់ផងដែរហើយជាពិសេសពីសំណាក់ម្ចាស់ជំនួយបាទហើយឃើញថាខ្ញុំមកទីនេះគឺបញ្ចប់នៅវីដេអូអំបញ្ញមិញនេះពីសកម្មភាពបង្វត់ឲ្យខ្ញុំបានយកថាបការបស់លោកយាយលួនសែត្រូវជាម្ដាយរបស់លោកពូសោមសឹងបាទបាទអញ្ចឹងខ្ញុំបាទក៏សូមគោរពនិងថ្លែងអំណរគុណទៅកាន់លោក
លោកយាយវ៉នសែបាទគាត់មានលន់សែលន់សែបាទតែគាត់មានសេចក្តីក្នុងការចែករំលែកបាទអវិការដើម្បីជួយទៅដល់អ្នកសັດអ្នកខ្សោយអ្នកអត់អ្នកទីអ្នកតលជាពិសេសលោកយាយជួយទៅដល់មន្ទីរពេទ្យគុណថាបុផាបាទហើយពុកម៉ែបងប្អូនក៏បានជ្រាបហើយថាមន្ទីរពេទ្យគុណថាបុផាគឺជួយសង្គ្រោះកុមារកម្ពុជាបានច្រើនណាស់បាទបាទចឹងខ្ញុំក៏សូមជូននៅមគ្គផលបាទនឹងកសលផលបុណ្យទាំងបំបានបានជូនទៅកាន់លោកយាយក្រុមគ្រួសារផងបាទហើយជាពិសេសហ្នឹងក៏ខ្ញុំសូមប្រសិទ្ធពរជ័យជូនពរទៅកាន់លោកអ៊ំស្រីបាទសូមជួបតែសុខភាពមង្គលក្នុងក្រុមគ្រួសារអាយុយឺនយូរសុខភាពល្អបាទហើយជាពិសេសជួបនៅពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈក៏បីគ្លៀងគ្លៀងឡើយបាទបាទហើយខ្ញុំបាទគុតៈក៏សូមជូនពរទៅដល់លោកយាយផងបាទហើយគាត់មានសុខភាពល្អបាទហើយទៅណាមកណាជួបតែសេចក្តីសុខសេចក្តីចម្រើនបាទហើយទៅណាជួបតែមនុស្សល្អល្អបាទហើយក៏ជូនពរទៅដល់ពុកម៉ែបងប្អូនដែលកំពុងទស្សនាផងបាទហើយមានសុខភាពល្អទាំងអស់គ្នាហើយរកស៊ីទទួលទានមានបានត្រជាក់ត្រជុំដោយតកពងឆៃបាទចុងក្រោយនេះខ្ញុំបាទអពុវុឌ្ឍសូមខន្តីនិងអភ័យទោសពីសំណាក់ពុកម៉ែបងប្អូនទាំងអស់គ្នាផងបាទប្រសិនបើពួកខ្ញុំមានពាក្យពេចន៍ខ្ញុំឆ្លងដោយប្រការណាមួយនឹងមានភាពយឺតយ៉ាវណាមួយដែលពុកម៉ែបងប្អូនទាំងរងចាំនោះខ្ញុំសូមមេត្តាខន្តីអភ័យទោសចំពោះពួកខ្ញុំទាំងពីរផងបាទបាទដោយមួយរយៈនេះគឺរដូវបុណ្យភ្ជុំបាទអញ្ចឹងឃើញថាឥឡូវនេះបានបញ្ចប់ហើយពួកខ្ញុំនឹងបន្តសកម្មភាពជួយទៅដល់អ្នកអត់អ្នកខ្សត់អ្នកខ្សោយបន្តទៀតបាទបាទចុងក្រោយនេះខ្ញុំបានអពុវុឌ្ឍក៏សូមអរគុណនិងសូមគោរពលាបាទជួបគ្នានៅវីដេអូវគ្គក្រោយទៀតបាទសូមអរគុណបាទបាទសូមពុកម៉ែបងប្អូនជួយចុច Subscribe ខ្ញុំអ្នកមួយផងនឹងចុចរូបកណ្ដឹងផងដើម្បីទទួលបាននៅវីដេអូថ្មីៗអំពី Channel របស់ខ្ញុំបន្តទៀតពុកម៉ែបងប្អូនបាទ